អាចារ្យណាព្រះសង្ឃមួយអង្គអាចធ្វើឲ្យសັດគោជាច្រើនក្បាលលុតជង្គង់ចុះនឹងថ្វាយបង្គំព្រះអង្គបានព្រោះតែកចារឿងរាវនៅលើពិភពលោកពិតណាស់មានរឿងជាច្រើនដែលបានកើតឡើងហើយការកើតឡើងនេះមិនមែនជាចៃដាននោះទេចាជាច្បាប់ធម្មជាតិដែលបានចាត់តាំងមកជាយូរជាណាស់មកហើយទំនាក់ទំនងនៃការយល់នៅរបស់មនុស្ស គឺប្រាស្រ័យជាមួយសត្វរុក្ខជាតិទឹកភ្លើងខ្យល់ហេតុដូចនេះយើងមិនអាចខ្វះបានទេទំំំនឹងនេះមនុស្សនិងសត្វខ្លះគឺមានដំណាក់តំណងចិត្តស្និទ្ធជាមួយមនុស្សយើងតែម្ដងចាដូចជាសត្វឆ្မာឆ្កែឬសត្វប្រាប្រះជាដើមអ្វីដែលយើងនឹកស្មានមិនដល់គឺសត្វទាំងនោះចេះស្ដាប់មនុស្សនិងផ្ដល់ក្តីស្រឡាញ់ដល់មនុស្សទៀតផង themei themei นี้มีการจ่ายดำเล็ดเจจราในលើบรรดาญสังคมដោយព្រះសង្ឃមួយអង្គមានរទ្ធិបារមីអាចធ្វើឲ្យសត្វគោលុតជង្គង់នៅចំពោះមុខព្រះអង្គបានចាសត្វគោទាំងនោះឲ្យទៅដើរមកជីចាសំទោសមកជិតព្រះសង្ឃរូបនោះចាគឺដឹងតលុតក្រាបរយៈពេលយូរ អ្នកនិយមលេងបណ្ដាញសង្គម Facebook ខ្លះនិយាយថាដោយសារតែបារមីរបស់ព្រះអង្គសិដោប្រណីដែលស័ក្តិលោកเติបធ្វើឲ្យសັດគោទាំងនោះគោរពកោតខ្លាចដល់ព្រះអង្គនេះជាអ្វីដែលបងប្អូនខ្លះចង់ឃើញពីការអស្ចារ្យរបស់គោនិងបារមីព្រះសង្ឃអង្គនេះព្រោះតែមានអ្នកខ្លះរីករាយថាជាការបោកបញ្ឆោតរបស់មនុស្សមួយក្រុមប៉ុណ្ណោះ ចំណែកសัตว์គោទាំងនោះគឺត្រូវបានឆ្លងកាត់ការហាត់លៀនលុតក្រាបដើម្បីចាឲ្យស្ដាប់បង្កប់ដល់ម្ចាស់វាចាសូមបងប្អូនពិចារណាតាមការគូផងចាចាព្រមឹកពុកម៉ែបងប្អូនជាទីមេត្រីសម្រាប់អតីតព័ត៌មានដែលនឹងខ្ញុំបានជម្រាបជូនបងប្អូននៅពេលនេះចាក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងរាល់កំហុសខុសឆ្គងទាំងឡាយសូមខន្តីអធិស្ស្រ័យ ចា៎ហើយជិះចង់មិនចាប៉ិសិនចំពោះបងប្អូនពេញចិត្តនៅវីដេអូនេះសូមជួយចុច Subscribe ចា៎និងសញ្ញារូបកណ្ដឹងឲ្យ Channel link ខ្ញុំម្នាក់មួយផងចា៎ដើម្បីទទួលបានប៉ុណ្ណានថ្មីថ្មីចា៎រីករាយរង់ចាំពី Channel link ខ្ញុំផងដែរចា៎សូមអរគុណសូមគ្របលា